សួស្តីនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញរបៀបការបង្កើតនិងប្រើប្រាស់ជាមួយនឹង transformer នៅក្នុង LTspice ប៉ុន្តែខ្ញុំមានការបង្ហាញបន្តិចជាមួយនឹង LTspice របស់យើងអញ្ចឹងបងប្អូនគ្នាចូលមកក្នុង website របស់ analog device ក្រុមហ៊ុន analog device ដែលមានជាមួយនឹង LTspice នេះគេនិយាយជាមួយតាក់ទងជាមួយនឹង transformer អញ្ចឹងនៅក្នុង transformer គឺគេប្រើ command K ដែលយើងហៅថាជា mutual inductance ហ្នឹងនៅក្នុង simulation ខ្ញុំមានរូបមន្តមួយចង់បង្ហាញដល់អ្នកគ្នាគឺតាក់ទងជាមួយនឹង primary inductance ហើយនឹង secondary inductance ជាមួយនឹង primary turns ហើយនឹង secondary turns សំដៅលើចំនួនជុំហើយនឹងតម្លៃ inductance របស់របង transfer ហ្នឹងសួរថាហេតុអីបានជាខ្ញុំចាំបាច់ត្រូវនិយាយជាមួយនឹងតម្លៃ inductance ព្រោះនៅក្នុង LTspice ការ run simulation ជាមួយនឹង transformer គឺគេអត់គិតលើចំនួនជុំដូចនៅក្នុងកម្មវិធី simulation ទូទៅទេពីព្រោះ transformer នៅក្នុង LTspice វាមិនមែនជា ideal transformer ដែលខ្ញុំចង់សម្ដៅលើថាសម្រាប់ ideal transformer វាដូចជាលេខមេគុណអញ្ចឹងបើសិនជា ratio យើងមានតម្លៃខ្ញុំឧទាហរណ៍ជាតម្លៃលេខតែម្ដងបើសិនជាបងប្អូនគ្នាមាន transformer មួយដែលមាន ratio របស់យើងគឺ n2 លើ n1 ស្មើនឹង10លើ1អញ្ចឹងមានន័យថាបើសិនជាយើងទាញទៅលើសុំទោសខ្ញុំសរសេរអស់ខ្ញុំមាន v2 លើ v1 ណាអញ្ចឹងរបងខាង function primary ហើយនឹងនេះ secondary និង v2 ហើយលើ v1 អញ្ចឹងខ្ញុំទាញរកn1 ទាញ n1 រកចេញពីសមីការត្រង់នេះអញ្ចឹង n1 គឺស្មើនឹងយើងស្មើនឹង n2 គុណឲ្យ1ចែកឲ្យ10អញ្ចឹងអាហ្នឹងបើសិនជាយើងទាញរក n1 ចឹងមានន័យថាស្មើនឹង n2 លើ10អូខេប៉ុន្តែថាបើសិនជាខ្ញុំមានតម្លៃ ratio នេះជាតម្លៃលេខមេគុណបើសិនជាយើងយកមេគុណ ratio 11ឧទាហរណ៍ជាធម្មតាបងប្អូនអាចនឹងឃើញគេសរសេរបែបនេះលេខ11ចឹងមានន័យថាបើសិនជាខ្ញុំចូល v in របស់ខ្ញុំស្មើនឹង10 VAC មានន័យថា10 volt AC ចឹងនាំឲ្យ v out របស់ខ្ញុំគឺវាស្មើតែ1 volt AC ទេអូខេប៉ុន្តែនៅក្នុង LTspice គឺគេអត់ប្រើជាលេខមេគុណជា ratio បែបនេះទេគេប្រើជាតម្លៃ inductance ហេតុអីគេប្រើជាតម្លៃ inductance ព្រោះនៅក្នុង transformer នៅក្នុង LTspice គឺអត់មានទេ LTspice transformer គឺកាត់ឡើងដោយសារការដាក់ inductor ចំនួន2នៅជិតគ្នាបែបនេះយើងមិនបាច់ដាក់ជិតគ្នាក៏បានតែគាត់ថាជា visualize យើងដាក់នៅជិតគ្នាអញ្ចឹងបើសិនជាយើងនិយាយពីដំណើរការទូទៅរបស់ transfer គឺយើងមានn1 មានថាចំនួនជុំរបស់របង primary ហើយ n2 ជាចំនួនជុំរបស់របង secondary អញ្ចឹងនៅពេលដែលយើងផ្ដល់ electric current ឬផ្ដល់ចរន្តចូលទៅក្នុងទៅ I ខ្ញុំដាក់ថា IP I primary អញ្ចឹងយើងមាន I secondary ដូចគ្នាអូខេ I secondary អក្សរ S នេះ I secondary អញ្ចឹងពេលដែលយើងផ្ដល់ចរន្តចូលទៅដល់របងទី1 n1 ហ្នឹងដែន magnetic យើងបង្កើតនៅក្នុង magnetic core បើសិនជាយើងមានប្រើ magnetic core ណាអញ្ចឹងវានឹងបង្កើតនៅក្នុង magnetic core ហ្នឹងហើយនៅពេលដែលយើងដូរបើយើងនិយាយពី process អញ្ចឹងចរន្តបង្កើតជាដែន magnetic ហើយដែន magnetic បានបង្កើតហ្នឹងត្រូវបានចាប់យកដោយរបងទី2 n2 កន្លែងនេះអញ្ចឹងវានឹងបង្កើតជា electric current ទៅវិញអញ្ចឹងបានជានៅក្នុង LTspice អ្វីដែលគេផ្ដោតសំខាន់លើគឺគេផ្ដោតលើសំខាន់លើ L primary មានថាជា primary inductance របស់របង inductor ទី1ហើយនឹង LS ជា secondary inductance អូខេអញ្ចឹងនៅក្នុង simulation ខ្ញុំនឹងកំណត់តម្លៃយកទី1ឧទាហរណ៍ខ្ញុំយក10 milli henry សម្រាប់របងទី1ហើយរបងទី2ខ្ញុំយក2 milli henry អូខេសួរថាហេតុអីបានជាពេលនៅក្នុង simulation យើងដាក់ជារបង primary និងរបង secondary យើងដាក់ជាតម្លៃ inductance ហើយសួរថាតើយើងទៅរកអាហ្នឹងមកពីណាបានខ្ញុំមានឯកសារមួយតាក់ទងជាមួយនឹង inductor design ខ្ញុំ reference ចេញពីសៀវភៅ Fundamental Power Electronics នៅក្នុងនេះគេដាក់ជាមួយនឹង example ជាមួយនឹង CCM flyback transformer អញ្ចឹងក្នុងនេះយើងមាន transformer មួយជា transformer model នេះមិនមែនជា ideal transformer ទេវាអាចជាចូលជា non ideal ហើយអញ្ចឹងបើសិនទាំងអស់គ្នាអូសចូលមកក្រោមមកទាំងអស់គ្នាច្បាស់ជានឹងឃើញកន្លែងដែលគេបញ្យល់ប្រាប់នៅកន្លែងនេះអញ្ចឹងចំនួនជុំ n1 មានថាចំនួនជុំរបង primary ហ្នឹងគឺតាក់ទងជាមួយនឹង LM magnetizing inductance ហើយហ្នឹងជាមួយនឹង BM ហើយនឹង AC BM ហើយនឹង AC តាក់ទងជាមួយនឹងប្រភេទ
magnetic core តើយើងប្រើជាប្រភេទ core អីយើងអាចប្រើជា ferrite magnetic core ខ្ញុំឧទាហរណ៍ ferrite magnetic core បែបនេះអូខេអញ្ចឹងនៅក្នុងរបង transfer យើងអាចប្រើជា ferrite magnetic core អញ្ចឹងយើងអាចគណនារកចំនួនជុំ n1 និង n2 ហ្នឹងតាមតម្លៃ magnetizing inductance ដែលយើងគណនាទៅតាមការ design របស់ circuit យើងអញ្ចឹងយើងត្រូវរើសយកប្រភេទ magnetic core ដើម្បីយកមកគណនារកចំនួនជុំអូខេប៉ុន្តែដោយសារនៅក្នុងនេះដើម្បីឲ្យងាយស្រួលក្នុងការបញ្យល់ហើយនឹង run simulation ខ្ញុំនឹងរើសយកតម្លៃតែម្ដងអញ្ចឹងសម្រាប់តម្លៃដែលខ្ញុំដាក់ក្នុង simulation គឺ primary គឺខ្ញុំយក10 millihenry secondary គឺ2 millihenry ប៉ុន្តែអ្វីដែលខ្ញុំសង្កត់ធ្ងន់មួយទៀតគឺនៅលើ document នេះគេ focus ទៅលើ dot ទាំងអស់នេះឃើញសញ្ញាចុចមួយកន្លែងនេះនៅលើ primary inductance inductor ហើយនិង secondary inductor នេះគឺយើងមាន dot នេះបើសិនទាំងអស់នេះគិតទៅខ្ញុំអាចប្រាប់ទាំងអស់នេះថាយើងអាចចំណាំវាថាជា magnetic polarity អូខេអញ្ចឹងបើសិនជាយើងនិយាយលើ component discrete component យើងទូទៅដូចជាខ្ញុំឧទាហរណ៍ជា diode អញ្ចឹង diode យើងមានខាង primary សុំទោសanode ហើយនឹងមួយទៀត cathode អូខេអញ្ចឹង anode របស់ diode គឺសញ្ញាយើងសុំទោសកន្លែងនេះដកណាយើងដាក់បូកហើយនឹងដកបែបនេះណាប៉ុន្តែបើសិនជានេះយើងមើលទៅវាជា electrical polarity របស់ diode អូខេយើងអាចត្រឡប់ដូរគ្នាបានប៉ុន្តែបើសិនជានៅលើ magnetic គឺគេនិយាយទៅលើ dot convention អូខេឬក៏ dot មួយដែលគេគូសហ្នឹងអញ្ចឹងtransformer យើងដំណើរការរបស់ transformer យើង output voltage ក៏វា affect ជាមួយនឹង dot convention ដែលយើងដាក់ហ្នឹងដែរអញ្ចឹងខ្ញុំនឹងបញ្យល់លម្អិតនៅក្នុង LTspice តោះឥឡូវយើងទៅបើក LTspice ទាំងអស់គ្នាអញ្ចឹងនៅក្នុង LTspice ទាំងអស់នេះអាចបង្កើត simulation file មួយទៅខ្ញុំដាក់ជា transformer អូខេអញ្ចឹងនៅក្នុងនេះខ្ញុំតេស្តជាមួយនឹងលក្ខខណ្ឌ AC ខ្ញុំដាក់អក្សរ V ជា voltage ខ្ញុំដាក់អក្សរ G ជា ground ខ្ញុំយក inductor ចំនួន2មកអញ្ចឹងខ្ញុំយក L ចុចអក្សរ L inductor នៅក្នុង LTspice គេដាក់ជា symbol បែបនេះប៉ុន្តែបើសិនជាទាំងអស់គ្នាចង់ឲ្យមាន dot convention ទាំងអស់គ្នា right click លើ inductor ហ្នឹងទៅតោះមកចុចលើពាក្យថា show face dot នេះអញ្ចឹងចុច click លើហ្នឹងមកចុច OK ទៅយើងនឹងឃើញ dot មួយនៅក្រោមនេះហើយអូខេអញ្ចឹងខ្ញុំនឹងតេស្តលក្ខខណ្ឌចំនួន2 simulation ហ្នឹងអញ្ចឹងខ្ញុំ click ទៅលើ component ខ្ញុំហើយខ្ញុំចុច control R ដើម្បី rotate ខ្ញុំចុច control E ដើម្បី flip មកអញ្ចឹងclick បង្កើត L1 ហើយខ្ញុំ copy L1 ខ្ញុំយកមកដាក់ L2 ខ្ញុំចុច control E ដើម្បី flip មកវិញអូខេតោះមកខ្ញុំយក resistor R1 ហើយឥឡូវខ្ញុំអាចភ្ជាប់ខ្សែបានទេអញ្ចឹងការភ្ជាប់ខ្សែអូខេបន្តិចទៀតបើទាំងអស់គ្នា run simulation នឹងជួបនឹង error មួយខ្ញុំនឹងបញ្យល់ថា error នឹងកើតឡើងដោយសារអីអូខេខ្ញុំទាញសិនឥឡូវយើងចាប់ផ្ដើម config ទៅលើ voltage source របស់យើងខ្ញុំ right click advanced sine wave ខ្ញុំយក DC offset អត់មានទេ0 volt amplitude ខ្ញុំ10 volt frequency ខ្ញុំយក 1 Hz អូខេ click OK មក primary inductance តោះនេះ right click លើ L1 ហ្នឹងទៅអញ្ចឹងយើងមាន inductance L យើងមាន peak current យើងមាន series resistance ជាទូទៅseries resistance អាច affect ទៅលើ simulation ដោយសារបើយើងគិតជាមួយនឹងលក្ខណៈ transient របស់ inductor transient របស់ inductor ដបូលហ្នឹងដើរតួជា inductor យើងផ្ដល់ចរន្តចូលដំបូងដល់ពេលដែលវា magnetize មានន័យថាវាបង្កើតបាន magnetic រួចហើយពេលវាចូលដល់ saturation របស់វាជាង inductor ដើរតួជាខ្សែចម្លងធម្មតាអូខេចឹងឥឡូវនៅកន្លែងនេះខ្ញុំអត់តន់បញ្យល់លក្ខខណ្ឌ error អីដែលអាចកើតមានឡើងខ្ញុំដាក់តម្លៃសិនណាចឹង10 millihenry ហើយ secondary ខ្ញុំតេស្តខ្ញុំដាក់2 millihenry អូខេ resistance ខ្ញុំដាក់10 kilo ohm ឥឡូវទាំងអស់គ្នាសង្កេតមើលខ្ញុំបង្ហាញបន្តិច ground ខ្ញុំដាក់តែមួយខាងនៅខាងនេះទេខាងឆ្វេងនេះខាងស្ដាំខ្ញុំអត់ដាក់ទេមូលហេតុដោយសារតែ transformer វាជាប្រភេទ isolated នៅពេលដែលយើងប្រើ transformer មានថាវា isolate ពីផ្នែកខាង input និង output គឺ isolate ដាច់ពីគ្នាឯងព្រោះការ transfer energy គឺយើងផ្ដល់ចរន្តមករបង primary មកបង្កើតជា dyne magnetic transfer ទៅ secondary វា pick up dyne magnetic ហ្នឹងមានថាវាចាប់យក dyne magnetic ហ្នឹងបង្កើតទៅជាចរន្តវិញអញ្ចឹងវាដាច់គ្នាត្រង់កន្លែង dyne electromagnetic នៅកណ្ដាលនេះ
ចឹងខ្ញុំ right click មកខ្ញុំចុច run ទៅអូខេជប់ខ្ញុំសូមដាក់ label មកផ្លេតណាខ្ញុំចុចnet ខ្ញុំដាក់ថា v in ដើម្បីស្រួលយើងចំណាំថាតើយើងវាន់លើ node ណានៅក្នុង simulation តមកគឺ vo v out v out v o u t click OK v out ខ្ញុំ right click ខ្ញុំ run ចឹងខ្ញុំចង់មើល4 clock 4 cycle ខ្ញុំចុចលេខ4ខ្ញុំចុច OK មកចឹងបើយើងវាស់នៅលើកន្លែង v in យើងឃើញតង់ក្នុង v in ចឹងគឺមានត្រឹមត្រូវអូខេប៉ុន្តែចិត្តដល់ពេលដែលយើងចុចនៅលើកន្លែង v out ខ្ញុំធៀបជាមួយនឹងកន្លែងនេះ node នេះអត់មានតង់ក្នុង output មូលហេតុអ្វីដោយសារតែនៅក្នុង simulation យើងអត់បានដាក់ command k ទេព្រោះ command k ហ្នឹងគឺប្រើសម្រាប់បញ្ជាក់ប្រាប់ថាខ្ញុំចង់បង្កើតជា transformer ចេញពី inductor ណាភ្ជាប់គ្នាអញ្ចឹងណាអញ្ចឹងខ្ញុំចូលទៅ PowerPoint វិញខ្ញុំបញ្យល់ដល់អ្នកគ្នារបៀបការប្រើប្រាស់ command k ហ្នឹងអញ្ចឹង k1 លេខនេះវាជាលេខដែលយើងដាក់សម្រាប់បង្ហាញថាតើ coupling របស់យើងជារវាង inductor មួយណាខ្ញុំនឹងបញ្យល់ពាក្យ coupling នឹងក្រោយបន្តមកទៀតយើងមាន L1 ខ្ញុំសុំប្រើ first លឿងដើម្បីថាជា parameter input អូខេអញ្ចឹង L1 L2 វាអាចចុចមានរហូតដល់ទៅ L3 L4 អីអញ្ចឹងណាដល់ LTN អូខេប៉ុន្តែនៅក្នុងហ្នឹងយើងមានតម្លៃលេខ1ចុងក្រោយតម្លៃលេខ1នេះលេខ1នេះគឺគេហៅថាជា coupling coefficient ឬក៏ coupling factor ខ្ញុំកត់ឲ្យខ្ញុំយក first មកវិញអូខេនេះយើងហៅថា coupling factor ឬក៏មួយទៀតគេហៅថាជា coupling coefficient អូខេ coupling coefficient នៅក្នុង LTspice តម្លៃវាចន្លោះអាចចាប់ពី0រហូតដល់ទៅ1យើងអាច 0.5 0.6 0.7 រហូតដល់លេខ1អូខេតែនៅក្នុង LTspice ក្នុង simulation គេឲ្យ recommend ដាក់លេខ1តើ coupling coefficient ជាអី coupling coefficient ហ្នឹងសំដៅទៅលើថាតើសម្រាប់ transformer របស់យើងដែលយើងប្រើហ្នឹងណាតើការផ្ទេរ energy ពីខាងរបង primary ទៅរបង secondary តើវាអាចល្អបានកម្រិតណាលេខ1នេះមានថា transformer យើងគឺ perfect ហ្មង energy របស់យើងខាង primary បង្កើតបានប្រមាណ transfer ទៅខាង secondary គឺវាទទួលបានហើយផលិតជា energy បានប៉ុណ្្នឹងវិញតែជាក់ស្ដែងវាមិនអាចទៅរួចទេនៅក្នុង real world application coupling coefficient យើងអាចគណនាបានហើយខ្ញុំអត់ប្រាប់ថារបៀបនឹងគណនាមិនទេដោយសារនេះខ្ញុំគ្រាន់តែប្រាប់អូខេអញ្ចឹងអាចមានខ្ញុំនឹង link វីដេអូផ្សេងទៀតដែលអាចតាក់ទងជាមួយនឹងការគណនា coupling coefficient ហ្នឹងអញ្ចឹងទី 1k មានន័យថាយើងចង់សរសេរបែបនេះយើងចង់បញ្ជាក់ប្រាប់ថាចង់បង្កើត transformer អូខេ to create to create a transformer ចឹងសម្រាប់ link គណនាខ្ញុំនឹងភ្ជាប់នៅក្នុង description ខាងក្រោមចា៎នេះ inductor ទី1អានេះ inductor ទី2នេះ inductor អាចតគ្នាចឹងយ៉ាងហោចណាស់យើងមាន inductor 2អូខេចឹងឥឡូវខ្ញុំទៅ LTspice វិញហើយខ្ញុំវាស់តែ v in សិនទេហើយខ្ញុំបើក plot pane មួយទៀតខ្ញុំវាស់កន្លែង v out អូខេចឹងឥឡូវខ្ញុំចុចអក្សរ T ដើម្បីបង្កើត spice directive ចឹងខ្ញុំសរសេរ k1 l1 l2 ហើយយើងសរសេរលេខ1យើងចុចលេខ1 input ចូលទៅខ្ញុំចុច OK មកខ្ញុំដាក់ command នេះបងប្អូនអាចដាក់នៅកន្លែងណាក៏បានដែរតោះមកខ្ញុំ right click ខ្ញុំចុច run ម្ដងទៀតវានឹង load error បែបនេះមកឲ្យប្រាប់យើងថា voltage source v1 and inductor l1 are parallel អូខេមានថាខ្នែងគ្នាអញ្ចឹង over define circuit matrix you need to correct the circuit add some series resistance អញ្ចឹងកន្លែងនេះគេ recommend ឲ្យយើងដាក់ series resistance ដូចខ្ញុំនិយាយអញ្ចឹងលក្ខខណ្ឌ inductor វាដូចជាខ្សែចម្លងអញ្ចឹងបើយើងប្រើទៅក្នុងលក្ខខណ្ឌ transient ចប់ទៅគឺដូចជាខ្សែចម្លងអញ្ចឹងយើងដើម្បី prevent from short circuit យើងទៅថែមតម្លៃ resistance ល្អទៅនេះអាចថែម resistance មួយនៅខាងក្រៅខ្ញុំឧទាហរណ៍resistance ចេះប៉ុន្តែជាក់ស្ដែង resistance ហ្នឹងយើងមិនអាចដាក់បានទេមួយទៀតអ្វីដែលខ្ញុំចង់និយាយហ្នឹងគឺបើតោះគ្នា right click លើ inductor ទី1យើងមានពាក្យថា series resistance ហើយគឺខ្ញុំនិយាយលើ series resistance ព្រោះ inductor កាត់ឡើងដោយសារការរុំខ្សែចម្លងនៅខាងក្នុងខ្សែចម្លងគឺមានតម្លៃ resistance ហើយអញ្ចឹងបើសិនយើងរុំទៅយើងច្បាស់ជាមានតម្លៃ resistance ហើយអញ្ចឹង resistance ហ្នឹងហើយដែលធ្វើឲ្យការពារcircuit របស់យើងពី short circuit នៅពេលដែលយើងប្រើភ្ជាប់តង់ចុងជាមួយនឹងinductor ហ្នឹងណាអញ្ចឹង
ខ្ញុំដាក់តម្លៃ10 milli ohm សិនព្រោះជាក់ស្ដែងយើងត្រូវយកម៉ាស៊ីនទៅវាស់យើងអាចយក LCR meter ទៅដើម្បីយកទៅវាស់ជាមួយនឹងតម្លៃអស់ហ្នឹងអូខេខ្ញុំ click OK មកខ្ញុំ click run ទៅលែងមាន error ទៀតហើយអូខេអញ្ចឹងអ្វីទាំងអស់គ្នាសង្កេតឃើញទាំងអស់គ្នាសង្កេតឃើញអីខ្លះអញ្ចឹងយើងឃើញថាទី1បើយើងមើលទៅលើ dot convention របស់យើងនេះអញ្ចឹង dot របស់យើងនៅខាងលើដូចគ្នាអញ្ចឹងតង់ចុងខាង input ខាងក្រោមនេះ v in ហើយនិង v out ហ្នឹងគឺយើងឃើញថាបើ v rising ឡើងទៅខាងវិជ្ជមានគឺវិជ្ជមានដូចគ្នាតែពេល falling មកអវិជ្ជមានគឺអវិជ្ជមានដូចគ្នាអូខេបើថាចុះបើសិនជាខ្ញុំលុបខ្សែនេះមួយទៀតហើយខ្ញុំចុចទៅលើ component ហើយខ្ញុំ flip វាមកខាងក្រោមបែបនេះអូខេអញ្ចឹង dot convention យើងគឺប្រច្រាស់គ្នាហើយមានន័យថាមួយនៅខាងលើមួយនៅខាងក្រោមអញ្ចឹងឥឡូវចាំមើលយើងមើលទៅលើ simulation របស់យើងទៅមើលតើoutput voltage របស់យើងទៅជាយ៉ាងណាអញ្ចឹងខ្ញុំ right click ខ្ញុំចុច run មកអញ្ចឹងយើងឃើញថាបើសិនជា dot convention របស់យើងប្រច្រាស់គ្នាផ្ទុយគ្នាពេលហ្នឹងតង់ចុង input voltage យើងគឺ rising ប៉ុន្តែស្របពេលហ្នឹងតង់ចុងរបស់ខាង v out បែរទៅជា falling ចុះមកខាងអវិជ្ជមានវិញអូខេអញ្ចឹងនេះជាឥទ្ធិពលរបស់ dot convention នៅក្នុងការប្រើប្រាស់នៅក្នុងការរុំ transfer របស់យើងអូខេនៅក្នុងនេះscreen នេះខ្ញុំឧទាហរណ៍ដែរជារបបចូលមួយនិងរបបចេញតែមួយឥឡូវខ្ញុំឧទាហរណ៍ម្ដងទៀតខ្ញុំundo ទៅវិញអូខេខ្ញុំ undo ទៅវិញប៉ុន្តែខ្ញុំដាក់របបចំនួន2អូខេខ្ញុំចុច move component ទៅលើហើយខ្ញុំ copy component ហ្នឹងមកដើម្បីឲ្យងាយស្រួលក្នុងការ run simulation ខ្ញុំtime node មួយទៀតអញ្ចឹងខ្ញុំ save អានេះ v out l2 ខ្ញុំដាក់ underscore មួយសិនអូខេ v out l2 ហើយខ្ញុំលុប graph នេះចេញខ្ញុំទុកតែ v in ទេបន្ទាប់មកខ្ញុំ time node មួយទៀតខ្ញុំចុច f4 ដាក់ថា v out l3 click OK ខ្ញុំដាក់នៅខាងនេះខ្ញុំអាចទាញចូលមកក្រោមបន្តិចដោយសារស្អិចស្កាស់គ្នាពេកតោះមកចុច F3 connect កន្លែងនេះខ្ញុំដាក់10 milli Henry ដែរដើម្បីឲ្យរបង primary និងរបង secondary L2 L3 នេះដូចគ្នាណាអញ្ចឹងខ្ញុំមាន inductor ចំនួន3អញ្ចឹងខ្ញុំត្រូវមកកែនៅក្នុង K command របស់ខ្ញុំដាក់ L3 មួយទៀតណាខ្ញុំដាក់ L3 ចុច OK ប៉ុន្តែលេខ1នេះខ្ញុំនៅរក្សាលេខ1ដដែលព្រោះខ្ញុំគិតថាការ transfer energy របស់ខ្ញុំគឺ perfect ហើយពីខាង L1 ទៅ L2 និង L3 នេះគឺ perfect តែជាក់ស្ដែង CQ ជាក់ស្ដែង transformer យើងគឺអត់អាចមាន coupling coefficient មួយទេវាអាចតូចជាងហ្នឹងអូខេអញ្ចឹងដើម្បី simulation លឿនយើងដាក់លេខ1មូលហេតុដែល LTspice recommend យើងឲ្យដាក់1ដោយសារបើសិនជាយើងប្រើតម្លៃតូចជាង1 simulation speed យើងគឺយឺតអូខេដោយសារវាត្រូវការគណនាច្រើនណាអញ្ចឹងបើសិនជាយើងដាក់1គឺលឿនជាងប្រើ 0.9 ហើយ simulation result លទ្ធផល simulation គាត់មានខុសគ្នាច្រើនដែរអូខេឥឡូវខ្ញុំ right click ខ្ញុំចុច run មកខ្ញុំបើក plot pan មួយទៀតមកខ្ញុំបើកវាស់កន្លែងពី node L2 ហើយមក L3 ឡើងនេះអញ្ចឹងយើងឃើញថាដោយសារ L2 ហើយនិង L3 របស់យើងសំដៅ L1 ហើយនិង L2 របស់យើងគឺដូចគ្នា dot convention ដូចគ្នាគឺតង់ចុងមក output ដូចគ្នាឥឡូវខ្ញុំ right click ខ្ញុំ add មួយទៀតខ្ញុំបោះពី node ទី L3 មកកាន់ node ខាងក្រោមនេះអញ្ចឹងយើងឃើញថាដូចគ្នាទាំងអស់អូខេអញ្ចឹងលក្ខខណ្ឌដំបូងយើងឃើញសង្កេតឃើញថា v in របស់យើងកើនទៅដល់10 volt ប៉ុន្តែកន្លែង L3 បើដោយសារ magnetizing inductance យើង10 milli Henry ដូចគ្នាប៉ុន្តែដំបូងវាអត់បានទៅដល់10ទេវាទាបជាង10អូខេដោយសារមានលក្ខខណ្ឌជាមួយនឹងការ transfer energy ជាមួយនឹង coupling coefficient ហ្នឹងអញ្ចឹងដល់ run បន្តិចទៅបានយើងមានដល់តង់ចុង10 volt ឥឡូវឧទាហរណ៍ថាចុះបើសិនជាខ្ញុំចង់ flip component ខ្ញុំត្រឡប់ dot convention របស់ L3 នេះអូខេអញ្ចឹងខ្ញុំ rotate control E rotate ម្ដងទៀតជប់អត់ត្រូវហើយអូខេ like this អូខេអញ្ចឹងខ្ញុំជាប់ L3 ខ្ញុំ right click ខ្ញុំ run simulation ម្ដងទៀតអញ្ចឹងយើងឃើញថាតង់ចុងរបស់ V out L3 ហ្នឹងគឺ invert ប្រច្រាស់គ្នាឬក៏ផ្ទុយគ្នាពីតង់ចុង V in អូខេចឹងនេះជា command នៅក្នុងការប្រើប្រាស់ LTspice ខ្ញុំសង្ឃឹមថាទាំងអស់គ្នាអាចយកទៅប្រើប្រាស់ក្នុង simulation ផ្សេងដូចជា transformer ឬក៏ពី DC ទៅ DC សំដៅពី AC ទៅ DC converter ដែលយើងប្រើជាមួយនឹង transformer សម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នេះទេអរគុណច្រើន